បាទសូមជម្រាបសួរបងប្អូនប្រិយមិត្ត Facebook ហើយនិង YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីនៅក្នុងខេត្តនិងជាទីរាប់អានបាទសុខសប្បាយជាទេបងប្អូនឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅធ្វើការហើយឃើញមានគេដាក់បាទដាក់ដាក់អង្សាចទេនៅតាមថ្នល់ចឹងហ៎បងប្អូនគេធ្វើជា barbecue ហើយគេលក់តាមចិញ្ចើមថ្នល់បាទលក់តាមចិញ្ចើមថ្នល់ឃើញថាមានអ្នកមកទិញណាអ្នកមកទិញសាច់ទិញអីនឹងសាច់អាំងសាច់អីនឹងដល់3ហូបហើយខាងនោះនឹងឃើញតែគេមានលក់ផ្លែឈើអីចឹងចឹងបាទហើយប្រដៅកដៅចឹងគឺតែងតែមានគេលក់ស្អីតាមចិញ្ចើមថ្នល់បានតែត្រឹមគេហៅថាពីបខែតែប៉ុណ្្នឹងនេះព្រោះសហរដ្ឋអាមេរិកនឹងរត់ខ្ញុំនេះនៅរត់ខ្ញុំនេះគឺមាន4រដូវ4រដូវនោះគឺគេវាពេញតែម្ដងបងប្អូន4រដូវនោះគឺពេញរដូវណាណាក្នុង4ខែ4ខែនឹងរដូវណារដូវណានោះគឺវាមានពេញរដូវនឹងតែម្ដងបាទហើយដូច្នេះរដូវក្តៅបានតែ4ខែទេហើយឥឡូវនេះគឺខ្ញុំកំពុងតែទៅធ្វើការហើយគេហៅថាថ្ងៃនេះគឺជាថ្ងៃបុណ្យឯករាជ្យថ្ងៃបុណ្យឯករាជ្យនេះគឺមនុស្សណាឥឡូវហ្នឹងទៅតែម៉ោង2ទេបងប្អូនក៏ប៉ុន្តែម៉ោង2ហ្នឹងបងប្អូនជើញមើលឡានហ្នឹងគឺស្ទះអញ្ចឹងបាទឡានហ្នឹងគឺស្ទះអញ្ចឹងតម្រាំអាហ្នឹងឡានហ្នឹងស្ទើរឡានអ្នកទៅទិញផាវបងប្អូនឡានអ្នកតម្រៀបចូលទៅទិញផាវហ្នឹងឯងហើយទៅតែម៉ោង2ទេគឺវាស្ទះដល់ខ្នាតហ្នឹងឯងបងប្អូនហើយពេលនឹងរហូតដល់យប់គឺស្ទះគេហៅថាកកកុញរកផ្លូវចេញមិនកើតចូលក៏មិនកើតអ្នកណាមកទៅនេះគឺចប់មកមកដល់កន្លែងហ្នឹងគឺចប់ហើយអត់ទៅណាឯងនេះត្រាប់បានចូលទូទិញផាវហ្នឹងគេហៅថារាប់ម៉ោងណាបងប្អូនឥឡូវហ្នឹងបងប្អូនឃើញហ្នឹងណាឃើញតែចប់តែចប់តែផ្លូវទៅនេះដល់ផ្លូវមកអត់ចប់ទេណាពីប្រកគេទៅទិញផាវបាទគេទៅទិញផាវគេតម្រៀបជួទៅទិញផាវនាំគ្នាមកទិញផាវនាំកូននាំចៅរបស់គេនឹងមកដុតផាវនៅទីនេះទីនេះគេហៅថា Indian គេហៅថា Makashut Indian Reservation កន្លែងលក់ផាវហើយគឺជាកន្លែងចន្ទជាតិដើមផងដែរដល់អញ្ចឹងនៅពេលណានៅពេលល្ងាចបាទពេលល្ងាចពីត្រឹមឥឡូវនឹងទៅណាគឺចាប់ផ្ដើមជាប់ឡានខ្លាំងមែនតែនហ្មងហើយថ្ងៃនេះគឺជាថ្ងៃធំបងប្អូនថ្ងៃបុណ្យធំណាគឺត្រូវនឹងថ្ងៃ4កក្កដាគេហៅថា 4th of July ហ្នឹង4កក្កដាហ្នឹងគឺមនុស្សម្នានៅសំបីតនៅក្នុងកាស៊ីណូហ្នឹងបងប្អូនហ្នឹងមិនទេគ្មានកន្លែងចតឡានមកបងប្អូនរកកន្លែងចតឡានអត់មានទេណាហើយកន្លែងចតឡានរបស់គេហ្នឹងគឺមានរាប់សែនឡានណាអាចចតបានរាប់សែនណាប៉ុន្តែនៅតែគ្មានកន្លែងចតទេបងប្អូនហេតុដូច្នេះហើយគឺជាកន្លែងមួយដែលគេហៅថាជារៀងរាល់ឆ្នាំឲ្យតែ July 4ហ្នឹងគឺគេមកដើម្បីគេសប្បាយរីករាយណាគេមកអបអរសាទរថ្ងៃបុណ្យឯករាជ្យហើយជនជាតិដើមរបស់គេនឹងបងប្អូនដឹងយ៉ាងម៉េចដែរជ
នជាតិដើមរបស់គេហ្នឹងគឺគេមានសិទ្ធិដូចស្ដេចផែនដូចស្ដេចផែនដីអញ្ចឹងបងប្អូនគ្មានសាសន៍ដទៃណាដែលមានសិទ្ធិជាងជនជាតិដើមទេអត់មានសោះតោះមួយគ្មានផងអ្នកណាហ៊ានរំលោភបំពានជនជាតិដើមនៅសហរដ្ឋអាមេរិកហ្នឹងគឺចូលគុកហើយណាមិនមែនចេះតែចង់មកធ្វើអ្វីធ្វើបានតាមអំពើចិត្តនោះទេបងប្អូនអញ្ចឹងមិនថានៅសហរដ្ឋអាមេរិកនេះជនជាតិដើមរបស់គេមានសិទ្ធិសេរីភាពខ្លាំងមែនតើណាបងប្អូនបាទបងប្អូនជួយមើលបាទជួយមើលគេណាតែពីក្រោយខ្នងខ្ញុំនោះគឺជាប់ឡានខ្លាំងមែនតើបាទខ្លាំងមែនតើបាទពីក្រោយខ្ញុំនោះគឺជាប់ឡានខ្លាំងហើយពីមុខជាប់ឡានខ្លាំងលើតោកមុខតោកក្រោយជួយទេបងប្អូនជាប់មកកន្លែងនេះឯងបាទឥឡូវនេះខ្ញុំបានមកដល់ឡើងមកដល់ហើយបាទឡើងមកដល់កន្លែងMakachut Indian Reservation ហើយហើយបងប្អូនឃើញកន្លែងនេះគឺជាកន្លែងជនជាតិដើមហើយនេះគឺជាអូតែលដែលខ្ញុំធ្វើការកន្លែងកាស៊ីណូដែលខ្ញុំធ្វើការហ្នឹងហើយបងប្អូនជួយមើលក្រានតែនេះគេហៅថាតម្រៀបជួរណាបើក្លានហ្នឹងហែគ្នាចូលមកទិញខោនោះជាប់កប់កូនបាត់ទៅហើយណាហើយមេក្តៅម្លឹងម្លឹងក៏នៅតែជាប់ខ្លាំងមែនតើណាបងប្អូននេះបងប្អូនជួយមើលហើយមនុស្សពេញសោះណែនមកអត់តានបានច្រើនផងហ្នឹងអត់តាននេះដល់ល្ងាចមនុស្សរាប់សែនណាបងប្អូនខ្ញុំថារាប់សែននោះគឺរាប់សែនហើយមិនធម្មតាទេណាបងប្អូនជើញមើលមនុស្សមកខាងឆ្វេងខាងស្ដាមហ្នឹងគឺមនុស្សណែនតែម្ដងបាទហើយនេះជាថ្ងៃអេក្រិកថ្ងៃអេក្រិករបស់ចិនរបស់អាមេរិកាំងហើយយើងគិតមើលទៅអាមេរិកាំងមានថ្ងៃអេក្រិកណាប្រទេសហុងកុងមានបណ្ណឯករាជ្យរបស់គេហើយប្រទេសអេស្ទេម៉ូមានថ្ងៃឯករាជ្យរបស់គេហើយប្រទេសណាទៀតឯណាអ៊ីនឌាមានថ្ងៃឯករាជ្យរបស់គេសត្វតែគេមានថ្ងៃឯករាជ្យរបស់គេអញ្ចឹងខ្មែរក្រមយើងពេលណាយើងមានថ្ងៃឯករាជ្យដូចប្រទេសទាំងនោះឃើញខ្មែរយើងបងប្អូនឃើញខ្មែរយើងតាំងពីដើមមកយើងមានដែលមានបនឯករាជ្យអីអត់អត់មានដែលបនមានបនឯករាជ្យអីទេបងប្អូនឃើញដល់ពេលយើងអត់មានបនឯករាជ្យអញ្ចឹងវាធ្វើឲ្យខ្មែរយើងនឹងមានការឈឺចុកចាប់ខ្លាំងហ៎បងប្អូនឈឺចុកចាប់នឹងនៅពេលណាដែលយើងឃើញគេធ្វើបនឯករាជ្យនឹងគឺបេះដូងរបស់យើងនឹងឈឺចុកចាប់ខ្លាំងមែនតើមិនដឹងថាតើយើងកំពុងគិតក្នុងចិត្តថាថ្ងៃណាទើបយើងមានថ្ងៃបុណ្យឯករាជ្យដូចជាប្រទេសដតីនេះបងប្អូនបាទបងប្អូនជើញមើលនេះគឺជា Hotel ហើយនេះគឺជាកន្លែងចតឡានបានរាប់សែនឡានឃើញអញ្ចឹងនឹងរាប់សែនឡានធំណាស់បងប្អូនមិនមែនតូចទេណាហើយនៅក្នុងថ្ងៃនេះគឺរកកន្លែងចតឡានអត់មានទេ
ខ្ញុំក្រង់ទីជាមួយបងប្អូនថារកកន្លែងចតឡានអត់មានជាដាច់ខាតអ្នកខ្លះចតឯណាយឆ្ងាយដើរមកណោះមិនមែនដេកជើចទេណាបងប្អូនបាទនេះគឺជាកន្លែងចតឡានណាឥឡូវនេះបងប្អូនឃើញនៅក្របហ្នឹងណែនបាទឯហ្នឹងណាណែននេះចាប់ផ្ដើមណែននេះទំរាំដល់យប់ទៀតបងប្អូនគឺទៅមើលឥឡូវទៅម៉ោង2ម៉ោង3ថ្ងៃបាទម៉ោង3ថ្ងៃវាចប់ឡានដល់ខ្នាតនឹងចុះទំរាំដល់យប់ទៀតសុរទៅវាចប់ប្រហែលណាទៅបាទចប់ឡានប្រហែលណាទៅហើយអ្នកចង់ចេញចង់ជួលកន្លែងនេះខ្ញុំសូមជម្រាបបងប្អូនថាបើអ្នកចង់ចេញហើយចង់ជួលក្រណចេញហើយជួលនឹងចំណាយពេលយ៉ាងតិចបំផុត3ម៉ោងត្រាប់ចេញផុតពេលកន្លែងកាស៊ីណូនេះណា3ម៉ោងបងប្អូនមិនមែនធម្មតាទេជាប់ខ្លាំងមែនតែនហ្មងខ្ញុំមិនមែននេះទេដល់ចាំមើលខ្ញុំមើលសិនណាខ្ញុំមានឱកាសអាចថតជាវីដេអូឃ្លីបអីបានខ្ញុំនឹងថតវីដេអូមកឃ្លីបខ្លីៗសម្រាប់ជូនបងប្អូនឲ្យបងប្អូនបានឃើញអំពីមនុស្សដែលគេមកណាមកលោកមកមកបនណាថ្ងៃនេះគឺជាថ្ងៃបនអេក្រេករបស់អាមេរិកនេះឥឡូវនេះខ្ញុំមកដល់បាទកន្លែងចតឡានហើយបងប្អូនដល់កន្លែងចតឡានសម្រាប់បុគ្គលិកទី2ចតបាទ2ចតនោះគឺ2ចតធំហើយមើលអាចទុយផ្នែកណាបងប្អូនបាទអានោះនៅខាងមុខទៅទៀតអានេះនៅក្រោយខ្នងខ្ញុំប៉ុណ្្នឹងនៅខាងមុខប៉ុណ្ណោះទៀតហើយមកជុំវិញនឹងបងប្អូនជ័យមើលរឹសធំមហាធំហ្មងណាបាទច្រើនណាស់ហើយដូច្នេះកន្លែងក្រៅកន្លែងចតឡានណាបុគ្គលិកដែលធ្វើការនៅកាស៊ីណូនឹងទៅទេជាង5,000នាក់បាទមិនមែនធម្មតាទេបងប្អូនជាកន្លែងចនជាតិដើមហើយដូច្នេះហើយក្រៅបុគ្គលិកជាង5,000នាក់នេះណាធ្វើការក្នុងមួយថ្ងៃនឹងប្រាក់ចំណូលប្រាក់ដែលកាស៊ីណូរលុយនឹងមិនដឹងប្រហែលលានដុល្លារទេបងប្អូនក្នុងមួយថ្ងៃនេះច្រត់ណាបាទច្រើនមែនតើអញ្ចឹងខ្ញុំថាដល់ពេលដែលយើងបានឯករាជ្យម៉ែក្រមយើងបានឯករាជ្យយើងសង្ឃឹមថាម៉ែក្រមយើងមានសិទ្ធិធ្វើនៅសាងសង់កាស៊ីណូដូចជាជនជាតិដើមនៅសហរដ្ឋអាមេរិកចឹងដែរប៉ុន្តែលុះប្រាណាតែយើងនឹងគំរត់ចូលស្រុកនាំគ្នារត់ចូលស្រុកហើយលុះត្រាណាតែយើងនឹងសុខចិត្តបដូរផ្ដាច់ជីវិតសុខចិត្តបដូរផ្ដាច់នៅគេហៅថាគេហៅថាចិត្តរបស់យើងទើបយើងអាចបានសម្រេចបានហើយយើងនៅតែខ្លាចនៅតែភ័យចឹងខ្ញុំមិនដឹងប្រហែលឆ្នាំទៀតយើងអាចបានឯករាជ្យដូចជាជនជាតិដើមគេចេះទេបងប្អូនហើយកាស៊ីណូនេះបងប្អូនសាងសង់ពីដើមឡើយនោះគឺតាំងពីកតោមហ្នឹងណាតាំងពីកតោមហ្នឹងបងប្អូនកតោមហ្នឹងគឺអាណាកាស៊ូគេធ្វើមកពីតង់ណាបាទតាំងពីអាណាកាស៊ូរហូតមកដល់ឥឡូវនេះបងប្អូនឃើញ8ដងចាននឹងហូថេល8ដងចានអញ្ចឹងយើងឃើញថាគេរលុយបានមួយឆ្នាំនឹងប្រមាណ1,000,000ដុល្លារឬបងប្អូនច្រើនមែនតើមក
បាទនេះគឺជាដំបូលបាទដំបូលកាស៊ីណូបងប្អូនជួយមើលក្រាន់ដូចជាមកកណាត់ទេនេះដំបូលនឹងតពាក់កណ្ដាលឯនោះអាពាក់កណ្ដាលខាងនោះហើយពាក់កណ្ដាលខាងនោះទៀតគឺធំមហាធំតែម្ដងបាទដំបូលកាស៊ីណូនឹងបងប្អូនឃើញខ្ញុំនៅនេះគឺនៅចន់ទី6ទេបងប្អូននៅមិនចន់លើទៀតតែមិនចន់លើគេកំពុងតែបោះសម្អាតឲ្យគេមិនឲ្យយើងឡើងបាទបងប្អូនឃើញក្រាន់នេះដំបូលវាធំដល់ប៉ុណ្្នឹងអានឹងមិនមែននេះនោះខាន់នោះទៀតនោះនោះច្រើនទៀតឃើញបងប្អូនឃើញនោះខ្ញុំថតមកជុំវិញបងប្អូនមើលអញ្ចឹងធំណាស់ហើយកាស៊ីណូនេះធំជាងគេបំផុតឯនៅក្នុង Northwest in the Northwest the biggest and best in the Northwest បាទបាទឥឡូវនេះខ្ញុំកំពុងតែចុះចន្ទាយន្តនេះបងប្អូនចុះចន្ទាយន្តដើម្បីចូលទៅក្នុងកាស៊ីណូបាទចុះចុះ Going down alright and perfect Happy July 4 down the first yeah happy July got the first floor okay first floor. How you doing I can't complain come you know going down okay thank you too yeah good luck have fun អានេះចូលមកដល់ហើយបងប្អូនជិះផាត់ជិះឲ្យបងប្អូនមើលឃើញនៅក្នុងកាស៊ីណូនឹងវាយ៉ាងម៉េចហ៎បងប្អូនវាធំណាស់ហើយខ្ញុំអីយ៉ាដើរមកជិះឲ្យបងប្អូនឃើញបាទឃើញធំមហាធំហ្មងមិនមែនដើរវែងបងប្អូនដើរវែងកាស៊ីណូនឹងយកដើរវែងតែណោដើរវែងបាទឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរចេញមកខាងក្រោយកាស៊ីណូបាទខាងក្រោយកាស៊ីណូហ្នឹងគឺកន្លែងគេលក់ផាវបាទលក់ផាវខ្ញុំដើរចេញមកដើម្បីថតនៅទិដ្ឋភាពដែលថ្ងៃនេះវាចម្លែកដូចម្ដេចថ្ងៃនេះគឺជាថ្ងៃទី4ខែកក្កដាឆ្នាំ2024ត្រូវនឹងថ្ងៃឯករាជ្យបាទបងប្អូនឃើញតែថ្ងៃទី4ថ្ងៃឯករាជ្យរបស់គេហ្នឹងមានមនុស្សមកកាន់តែច្រើនឡើងច្រើនឡើងហេបងប្អូនបាទមិនធម្មតាទេមនុស្សកាន់តែច្រើនឡើងច្រើនឡើងនេះកំពុងថ្ងៃកដៅផងណាកំពុងថ្ងៃកដៅផងហើយមានមនុស្សមកដល់ច្រើនម្លឹងម្លឹងកដៅចំឆេះហ្មងបងប្អូនពេលឡានខ្ញុំបើកមកពីក្រមឡើងមកនោះគឺកកគុញគេហៅថាអូកកមិនថាកកមកហើយកន្លែងនោះគឺគេមានម៉ាស៊ីន ATM មួយសម្រាប់ដកលុយបើយើងអត់មានជាប់លុយសុទ្ធហ្មងកន្លែងនោះមានគួរម៉ាស៊ីន ATM មួយនៅក្នុងនោះបងប្អូនពេលឡានគេចតអញ្ចឹងមនុស្សមកពេញណាពេញណៃអញ្ចឹងហើយនៅពេលយប់នេះគឺមនុស្សមករាប់ម៉ឺនរាប់សែននេះខ្ញុំនិយាយថារាប់សែនរាប់សែនមកបងប្អូនកកមកនោះក្រូនហើយច្រូនហ្មងមិនមែនធម្មតាទេដើរគ្មានកន្លែងដើរបងកន្លែងនេះគឺច្រែកហ្មងថាមនុស្សដឹងថាមនុស្សមកពីណាខ្លាំងទេបងប្អូនអើយខ្លាំងមែនតើដឹងថាមកពីទិសណាទិសណាខ្លះណាណាមកល្ងាចនេះពីព្រោះថ្ងៃហ្នឹងប៉ុនគឺថ្ងៃចុងបញ្ចប់ហ៎ថ្ងៃហ្នឹងគឺជាថ្ងៃចុងបញ្ចប់របស់ប៉ុនឯករាជ្យហ្នឹងហ៎បងប្អូនបាទហើយគេធ្វើគេហៅតុបតែង
យ៉ាងស្អាតតែម្ដងបាទគឺធ្វើតុបតែងយ៉ាងស្អាតបងប្អូនជួយមើលស្អាតមហាស្អាតហ្មងជិះក្រោយខ្លងខ្លងខ្ញុំដែរបាទឃើញបងប្អូននេះគឺជាថ្ងៃបុណ្យឯករាជ្យហើយម្នាក់ម្នាក់ហ្នឹងគឺគេមកគឺទិញអូបពេញពេញខ្លួនចឹងហ្មងដើម្បីដល់នេះឥឡូវហ្នឹងគឺក្រណាលក់ហ្នឹងជិតអស់ហើយបងប្អូនឃើញទេដែលលក់ហ្នឹងខ្លះជិតអស់ហើយលក់ណាលក់លក់ខ្លាំងមែនតើមកបងប្អូនលក់ដាច់មែនតើណាមកគ្រប់គ្នាអញ្ចឹងបាទពេញពេញមកបងប្អូនពេញពេញទាំងចិនទាំងយួនទាំងខ្មែរទាំងឥណ្ឌាសាសនាក៏ដូចជាសាសនាគឺវាមកគ្រប់សាសហ្មងគ្រប់សាសមកបងប្អូនពេញតែម្ដងទាំងសាសនាខ្លះទេគ្រប់សញ្ជាតិគេមកទិញខោដើម្បីគេដុតនៅយប់នេះអ្នកខ្លះទិញយកទៅដុតឯផ្ទះចឹងទៅអ្នកខ្លះទៀតក៏គេទិញដុតនៅទីនេះតែម្ដងអ្នកខ្លះទៀតក៏ដេកនៅនឹងពូបនៅនឹងស៊ីនៅនឹងបាទហើយយើងឃើញមានតុងខ្មែរយើងបាទតុងខ្មែរនៅខាងនោះទៀតបងប្អូនជួយមើលនេះបាទណែនណែនមកបងប្អូនហាងណាក៏ដូចហាងណាដែរមនុស្សណែនណែនតែម្ដងអានេះច្រើនណាស់បងប្អូនខ្ញុំដើរមកត្រួសចឹងបងប្អូនឃើញចឹងណាឃើញនេះអស្ចារ្យណាស់ណាបងប្អូនខ្ញុំនិយាយពី3ថ្ងៃហើយរឿងនេះហ៎និយាយពី3ថ្ងៃហើយថាមនុស្សមករាប់ម៉ឺនរាប់សែនអូមិនតិចទេរាប់ម៉ឺនរាប់សែនហើយថ្ងៃនេះខ្ញុំក្រានដើរចឹងខ្ញុំមិនទៅសួរតែហាងគេទេខ្ញុំព្រោះទុកឲ្យគេរស់ស៊ីខ្ញុំកុំឲ្យទៅរំខានគេបងប្អូនI know. So that's okay. ច្រើនមែនតែនបាទច្រើនណាស់គឺលោកដៃមែនតែនបាទលោកដៃមានណាមួយពាក់ដួនយួនមកជួងឡៃនេះពួកហើយមួយនេះពាក់ដួនយួនបាទមនុស្សមកច្រើនណាស់បងប្អូនខ្ញុំមិនចាំងឲ្យបងប្អូនឃើញនេះគឺឲ្យបងប្អូនឃើញនេះខ្ញុំដើរឡើងលឿនខ្លាចថតមិនអស់លោកច្រើនទៀតនោះលោកច្រើនទៀតបងប្អូនខ្ញុំខ្លាចខ្ញុំថតអត់អស់នេះច្រើនមែនតែនថ្ងៃបុណ្យអេក្រេរបស់គេអញ្ចឹងម៉ែក្រមយើងខំស៊ូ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 ទៅដើម្បីយើងមានថ្ងៃបុណ្យអេក្រេរអញ្ចឹងបងប្អូនបាទខ្ញុំប្រចាំទៅខាងនោះឃើញមានតុងបាទតុងខ្មែរយើងមានតុងខ្មែរយើងមួយគាត់គ្រប់សាសគ្រប់សញ្ជាតិទាំងអស់ដែលនៅក្នុងនឹងគឺមានតែតុងខ្មែរយើងហ្នឹងបងប្អូនតុងខ្មែរយើងហ្នឹងគឺប្រកបមានគេហៅថាគេមានគ្រួសារជាចន្ទជាដើមចឹងទៅគេមានសិទ្ធិគេមានសិទ្ធិលក់ផៅចំណែកសាសដតៃគ្មានសិទ្ធិទេបងប្អូនសាសដតៃគ្មានសិទ្ធិលក់ផៅទេមានតែចន្ទជាដើមហ្នឹងហើយដែលមានសិទ្ធិលក់ផៅបាទមើលបងប្អូនមើលបងប្អូនបងប្អូនមើលប្រជុំវិញអញ្ចឹងខ្ញុំទៅទៀតហើយទៅទៀតហើយបាទទៅទៀតហើយដល់ពេលបងប្អូនឃើញអូខេ yeah I told my don't need it hello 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 តោះតោះOh my god, almost gone. You almost sold everything, so yeah. Almost, eh? We sold out about 9-ish. 9-ish? Yeah. Wow, my god. You're gonna sell everything. Yeah.
by tonight. Yep. Sell everything. Oh my god. Okay. Thank you, Sue. Make a lot of money, okay? បាទបងប្អូនយើងមើលទៀតហ្នឹងបាទហ្នឹងហើយជាតំខ្មែរយើងតំណាងឲ្យគូសាសខ្មែរយើងទាំងមូលទាំងក្នុងប្រទេសហើយនិងក្រៅប្រទេសនេះគឺជាអតសញ្ញាណជាតិរបស់ខ្មែរយើងហ៎បងប្អូនក្រៅពីនោះមានតំអាមេរិកទេហើយបងប្អូនឃើញតំផ្សេងផ្សេងនេះគឺជាតំដូចជាក្រុមហ៊ុននេះក្រុមហ៊ុននោះហើយតំកីឡាបាល់ទាត់នេះកីឡាបាល់ទាត់នោះហើយតែប៉ុណ្្នឹងទេហើយចំណែកខ្មែរយើងមានលើកតង់មួយនៅក្រមតង់ជាតិរបស់សហរដ្ឋអាមេរិកបាទដែលធ្វើឲ្យពិភពលោកដែលជនជាតិជាង100សេជាតិ200សេជាតិនេះបានដឹងបានឃើញថាតង់នោះគឺជាតង់ខ្មែររបស់យើងអញ្ចឹងណាបាទហើយនេះហ៎បងប្អូនច្រើនណាស់នៅមានច្រើនយ៉ាងនោះទៀតខ្ញុំថាច្រើនណាស់ប៉ុន្តែនៅពេលដែលមនុស្សមកច្រើនហ្នឹងខ្ញុំចូលធ្វើការបាត់ខ្ញុំបានថតដល់ថតជាងទេពីព្រោះនៅពេលហ្នឹងគឺខ្ញុំចូលធ្វើការបាត់ហើយបងប្អូនសូមអរគុណខ្ញុំដើរធ្វើដំណើរដល់ប្រទេសទៀតដើរឆ្លងទៅក្នុងថ្នល់បាទឆ្លងទៅក្នុងថ្នល់ដើម្បីបងប្អូនយើងបានឃើញនៅគេថាតាមនៅជុំវិញវត្តវិញនេះហើយផ្លូវនេះបន្តិចទៀតនេះគឺរវល់ហារវល់ហ្មងបងប្អូនមិនមែនធម្មតាទេរវល់ហ្នឹងគឺជារវល់រវល់មែនទែនហ្មងបងប្អូនហើយគេលក់គេលក់ហាវលក់ណេះលក់ណោះអញ្ចឹងតោគេធ្វើតោហ្នឹងសិតតែមានខ្សែភ្លើងចូលមកដល់ហ្នឹងណាខ្សែភ្លើងចូលមកដល់ទៅនឹងទាំងអស់គ្នាអញ្ចឹងណាហើយហេតុដូចនេះហើយបានថាយើងគេហៅថាមកដល់អូច្រើនមែនទែនបងប្អូនច្រើនណាស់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 បាទបងប្អូនឃើញណាឃើញឃើញនោះច្រើនណាស់មកច្រើនមែនទេខ្ញុំមកកន្លែងនេះតាំងពីក្មេងក្មេងធ្លាប់មកព្រោះតែដល់ចាស់អញ្ចឹងខ្ញុំទើបតែមកលើកទីគេហៅតែប្រហែលដងប្រហែលថ្ងៃហ្នឹងទេតែខ្ញុំមកថតលេងថាវនេះណាបងប្អូនមើលតូបណាក៏ដូចតូបណាដែរមនុស្សពេញពេញតែម្ដងពេញពេញតូបហ្មងថាគ្រប់តូបតែម្ដងគ្រប់តូបតែម្ដងតូបណាក៏ពេញទាំងអស់ហ្នឹងហើយគ្រប់សេជាតិមកបាទគ្រប់តូបទាំងអស់បងប្អូនគ្រប់តូបខ្ញុំទៅមកទៀតដើម្បីបងប្អូនឃើញបាទដើម្បីបងប្អូនឃើញថាតើគេលក់របៀបណាអញ្ចឹងហើយបងប្អូនឃើញហ្នឹងមនុស្សដើរពេញពេញហ្នឹងឯងវល់ថតឲ្យបានច្រើនតិចបាទថតបានច្រើនរ៉ាបឺតវ៉ាដល់កោមកអូដល់ហើយឃើញគេដាក់តាំងអីតាំងអីចឹងបងប្អូនឃើញហើយកន្លែងហ្នឹងកន្លែងគេដាក់ថាវគេបងប្អូនជួយមើលគឺថាច្រើនមែនតើបងប្អូនច្រើនណាស់បាទយើងឃើញថាបន្តិចទៀតនេះនៅពេលល្ងាចនេះមនុស្សកកកុញនៅទីនេះហើយគេហៅថាស្ដាប់អីក៏ពន្លឺអីក៏ពន្លឺដែរបាទស្ដាប់អីក៏ពន្លឺស្អីក៏ពន្លឺគឺមានមនុស្សមកច្រើនមែនតើ Look like Robert are you Robert sometimes sometimes Robert sometimes Brent General but sometimes Robert welcome to my YouTube channel okay Robert all rightOkay, Robert, he's my, my boss, big boss, at Makassut Casino. So this is what, was it, a bomb, but? Bombshell. Bombshell, right? Yes.
Hi, folks. Come and visit Bombshell, okay? We got the best deal in town here in Muckachut Indian Reservation. All right? Akun. Akun Tran. Thank you, thank you, thank you. Và con kia chia mê bạn nhóm, mà mê thơm á. Mê nó cứ mê thơm theo đoàn bạn. Lạnh lạnh, lạnh nó sẽ tầm mê mê. Thôi, khuyên. Rồi nó tiết. Thoát rồi bà vốn khơi phát thơi. Lạnh nó miền tông khmer bà vốn. Hay nó mục kê bằng nó mục nó mục nó không mà tông khmer lâu nó kìa lụa lần chút á. Nhưng mà tao xua kê đấy, nhưng ra thoát bị chân ngại chứ bà vốn khơi chứ. Nhưng mà tao rùm khan kê thế. ថារបងប្អូនឃើញនៅបាគេលក់អីអានច្រើនមែនតើណាលក់នឹងលក់អានលុយរាប់ម៉ឺនរាប់ម៉ឺនដុល្លារបាទវ៉ាវតាលើបងប្អូនឃើញបងប្អូនឃើញអស្ចារ្យអស្ចារ្យបងអស្ចារ្យអស្ចារ្យគូសអាប់ blow up គេថាគូសអាប់ blow upGoes up, blow up. Nhưng mà tôi rụp hàn kia thì mà thoát bị chùm ngài chứ bạn. Cứ trời nói, cứ trời. Và hay nấu khăn đâu bà bồn. Cứ cái này như chọt lán hay nấu khăn đâu. Khăn cỏi nó cứ cái này vượt lệch ấy. Wow. Mà nụ đào mà. Đào món ấy tích nè. Nó tích mình tên chúng ta tích nâng tích ấy. Tuy nhiên mà nụ mà rộp xem. Thì vừa lâu nó cũng tất cả đào ấy.បាទកំពុងតែកដាវហើយដល់អញ្ចឹងទៅមនុស្សណាមនុស្សគេហៅថាមកទិញនឹងគឺគេមកទិញយកទៅដុតផ្ទះគេអីអញ្ចឹងដុតនៅផ្ទះរបស់គេអញ្ចឹងអញ្ចឹងណាប៉ុន្តែដល់ម៉ោងងាកឡើងដល់មេឃត្រជាក់ៗនោះមនុស្សទម្រាំមកដល់ទីនេះនឹងចំណាយពេលប្រហែលជា4 5ម៉ោងឯណាមកដល់ណារាល់ឆ្នាំបងប្អូនជារៀងរាល់ឆ្នាំគឺគេតែនឹងអញ្ចឹងខ្ញុំដល់ឃើញតង់ខ្មែរអញ្ចឹងស្រឡាញ់មែនតើស្រឡាញ់ណាបងប្អូនបាទតោះទៀតមនុស្សបងប្អូនឃើញមនុស្សហើយឃើញមនុស្សហើយនេះឃើញមនុស្សហើយខ្ញុំមិនដែរនិយាយលេងណាថ្ងៃមុននឹងឃើញតិចទេបាទមនុស្សច្រើនបងប្អូនច្រើនតែច្រើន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 បាទច្រើនណាបងប្អូនមនុស្សច្រើនកាន់តែច្រើនឡើងច្រើនឡើងបងប្អូនឃើញថាបនអេករេកថ្ងៃបនអេករេកនេះគឺជាថ្ងៃមួយដែលសហរដ្ឋអាមេរិកគេតែងតែគេហៅថាធ្វើបនអបអសាទរអំពីថ្ងៃបនអេករេកពីព្រោះថ្ងៃបនអេករេកនេះគឺជាបនធំមួយបាទទី1នោះគឺជាបន់គ្រីស្មាស់ដែលធំជាងគេបំផុតបន្តមកទៀតគឺបន់តែងស្គីវិញបាទបន់តែងស្គីវិញហើយបន្តពីបន់តែងស្គីវិញនេះគឺជាបន់គេហៅថាបន់July 4ហ្នឹងឯង4 Hello hello How you doing Make good money rightNot today. Not today? No. Why not? You didn't buy nothing. I know. You're just videoing. Okay, okay. I come back later, okay? Okay. Oh my God. Oh, tràn na bang bon. Khim đai bang bon khơi khim đai đai nưng đai tâu lươn lươn chưng. Hoi bang bon khơi ta bon ekrik របស់គេនឹងអស់ចាប៉ណាខើញនោះអស់ចាជាងនឹងខ្លាំងទៀតមិនតែប៉ុណ្្នឹងទេបងប្អូន
ញុំដើមអញឥឡូវនឹងមិនតាន់សອບទេនៅច្រើនណាបាទនៅអស់ចាខ្លាំងយើងនឹងទៀតបាទញុំដើចេញខាងក្រៅឃើញបងប្អូនឃើញហេអើយឌូអើយអស់ចាខ្លាំងយើងនឹងទៀតហេគេទិញហេគេនាំគ្នាដើរទៅឡានគេនៅក្រោយនោះបាទបាទច្រើនណាស់បងប្អូនមនុស្សច្រើនមួយងឿនេះខ្ញុំថាគ្មាននោសោះសេះសល់អីទេខោនឹងគឺគេលក់ទាំងអស់តែម្ដងមាននោសេះសល់អីទាំងអស់ហ្នឹងបងប្អូនលក់លក់ទាំងអស់ហ្មងហ៎វ៉ាកន្លែងណាក៏លក់គេហៅថាគ្មានសេះសល់ទេលក់ចិត្តអស់ហើយកន្លែងហ្នឹងអូ my god you sold it all now ហ៎អូ my god see I told you it's gonna be gone everything gonna be gone oh my god good money okay all right good luck luck happy July 4បាទខាងខ្លះលក់លងអស់រលីងបងប្អូនហេឡូខាងខ្លះលក់អស់រលីងអញ្ចឹងលក់អស់មិននៅសល់តិចតួចអញ្ចឹងណាបាទឲ្យខ្ញុំដើរលឿនឯងបងប្អូនពីព្រោះខ្ញុំត្រូវទៅធ្វើការអញ្ចឹងខ្ញុំត្រូវដើរលឿនបន្តិចដើម្បីកុំឲ្យគេហៅថាកុំឲ្យទៅយឺតពេលWow, my God. Hi, Lucy. Hey, Joe, how are you doing, Joe? No, they're not two the same. All right. So, how about you? Okay. Wow. Oh, okay. Oh, my God. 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 My God.ទៅចិត្តវាកូពីរៃវីដេអូខ្ញុំប្របាក់គេលុបវីដេអូខ្ញុំចោលទៀតនៅកន្លែងនោះបងប្អូនឃើញនេះឃើញណាមនុស្សខ្ញុំចាំងទៅចម្ងាយអញ្ចឹងបងប្អូនឃើញនេះនេះវាមានវីដេអូខ្ញុំមិនហ៊ានទៅបាទអញ្ចឹងគេហៅថាខ្ញុំសុំដើរបងវៀងទៅខណ្ឌអស់វិញបាទថ្ងៃមុនលុបវីដេអូខ្ញុំចោលអស់មួយវាកូខ្ញុំអត់ហ៊ានទៅចិត្តនៅម្ដុំនឹងគឺចម្រៀងបើខ្លាំងខ្លាំងមកឥឡូវនឹងខ្ញុំទៅដើរថតនៅខាងក្រោយដើរថតនៅខាងក្រោយដើម្បីឲ្យឃើញថាខ្ញុំដើរមកខាងនេះវិញថតនៅខាងក្រោយដើម្បីឃើញថាកន្លែងគេនេះកន្លែងគេចតឡានចតអីនេះបងប្អូនឃើញអូ my god ច្រើនណាស់បងប្អូនកប់កុញអើយឥឡូវនឹងតានកាពេញនៅមានកន្លែងចតឡានតិចខ្លះខ្លះអញ្ចឹងតានតិចទៀតហ្នឹងតែមានកន្លែងចតឡានហ្នឹងបងប្អូនតែឥឡូវមានកន្លែងចតឡានហ្នឹងណាពីព្រោះវាមនុស្សពោកាន់ច្រើនឡើងច្រើនឡើងហើយហើយតម្រាំមកដល់នេះម្នាក់ម្នាក់ហ្នឹងចំណាយពេលវេលាឥឡូវនេះខ្ញុំក្រានមកពីផ្ទះខ្ញុំមកដល់នេះខ្ញុំចំណាយពេលវេលាជាង1ម៉ោងបាទចប់ជាង1ម៉ោងបាទចុះតម្រាំដល់យប់តិចតិចល្ងាចតិចតិចអាម៉ោងដែរគេដុតនោះពីព្រោះផៅគេមិនដល់ថ្ងៃគេដល់យប់បាទហេតុដូច្នេះហើយបានគេហៅថាបានយប់បានគេមកច្រើនបាទអូអេក្រេគេនេះបនអេក្រេបងប្អូនគេធ្វើគេតាប់តុបតែងដូចជាអេក្រេអញ្ចឹងបងប្អូនឃើញទេស្អាតមែនទេណាតែបងប្អូនបាទឃើញបងប្អូនឃើញ
លក់បានថ្ងៃមួយថ្ងៃមិនចេះតិច $10,000លក់ច្រើនណា Hello, how are you? Good, good, good. All right. Bà tàu tiền đấy bà ông ơi, nhưng tàu không tiền đấy. Tàu không tiền đấy nè, hay mình hốt nữa. Mình play, play. Play, play là hốt nữa bà ông ơi. Lụa đạch, lụa đỏ. Ồ, mình nó sao, nó sẽ sao là vậy tầm ơn bà ông ơi. Lụa cái lụa tầm ơn mong á.មាននោសល់អីទេស្អីបន្តិចក៏គ្មាននោសល់ទេបងប្អូនពីព្រោះហើយញ៉ាំពីព្រោះហើយខាវហ្នឹងដល់ពេលគេលក់អញ្ចឹងហើយបើគេលក់សល់បើគេលក់សល់គឺគេត្រូវដាក់ចូលក្នុងប្រអប់ហេ how you doing how you welcome to my YouTube channel okay channel hey hey how you hey. That's my casino dealer yeah casino dealer my casino dealer yeah all right okay have fun happy July 4 okay all right thank you wow ច្រើនណាស់បងប្អូនច្រើនមែនតើខ្ញុំមកថ្ងៃនេះមិនតានច្រើនមិនតានច្រើនពេកចេះនោះក្រូនតែច្រើន Hello oh my god you sell a lot today លក់បានលក់ដាច់ហ៎ហើយលក់ដាច់ខ្លាំងហ៎លក់ sold a lot ហ៎ you sold a lot ហ៎ Yes sold a lot Oh oh my god Okay all right okay see you later Bye. Fucking here Was it all you doing checking out Okay ច្រើនណាស់បងប្អូនហើយមនុស្សចេះតែមកតអន្តអន្តដូចនេះខ្ញុំមិនដឹងថាគេមានថៅសម្រាប់លក់អុយអុយគេហៅថាអុយមនុស្សដែរឬទេណាយើងមិនដឹងទេប្រហែលជាគ្មានថៅសម្រាប់លក់អុយមនុស្សទៀតមនុស្សទិញគឺទិញច្រើនឡើងពេកខ្ញុំឥឡូវនឹងគេហៅថាត្រូវតែធ្វើដំណើរទៅធ្វើការវិញណាបងប្អូនបងប្អូនខ្ញុំឲ្យបងប្អូនមើលច្រើនណាខ្ញុំរកកន្លែងអីមួយដើម្បីគេហៅថាធ្វើជាតាមណែលតាអញ្ចេះក៏បានដែរបាទយើងគេហៅថាអញ្ចេះឃើញបាទអត់អីទេប៉ុណ្្នឹងក៏បានបាទអញ្ចឹងគេហៅថាវីដេអូឃ្លីបរបស់នេះរបស់ខ្ញុំនេះឥឡូវនេះខ្ញុំសូមទៅប្រាប់បងប្អូនកន្លែងមួយទៀតបាទនេះម្នាក់គេដឹកគេទិញគេដឹកជូនយើងហេ guys happy July 4 happy 4th July បាទអូ happy 4th July អរឡាយបាទឥឡូវនេះបងប្អូនឃើញខ្ញុំឈរនៅទីនេះហើយបងប្អូនមើលកាលពេលប្រហែលថ្ងៃមុននោះឡានតមួយគ្មានបងណាហើយឡានទាំងអស់នេះគឺគេដេកនោះនឹងគេហូបនោះនឹងហើយយប់នេះគេនឹងដុតផាវនៅទីនៅខាងក្រោមនោះគឺទៅដុតនៅខាងក្រោមនោះខ្ញុំបានទៅថតបាទកន្លែងគេដុតទៅនៅខាងនោះក៏ប៉ុន្តែនៅតែមានមនុស្សគេហៅថាដុតភ្នោក្បែរបែរឡានជាងដូចតែគ្នាបាទពីព្រោះវាអត់មានកន្លែងមនុស្សច្រើនពេកបាទបងប្អូនជើញមើលមនុស្សមកកាន់តែច្រើនឡើងចាស់ឡើងពីម៉ោងស្មើនេះឡើងទៅគឺមនុស្សមកច្រើនឡើងច្រើនឡើងហ៎បាទហើយកន្លែងហ្នឹងគឺណែនហ្មងតិចទៀតហ្នឹងរកកន្លែងចតនៅកន្លែងហ្នឹងគ្មានទេគឺណែនតែម្ដងបាទហើយបងប្អូនចិត្តជាតិដើមគេហៅថា Native American ហ្នឹងមានសិទ្ធដូចជាស្ដេចផែនដីហ៎បងប្អូនមាននរណាម្នាក់ដែលអាច
មកធ្វើអ្វីរំលោភអ្វីមកលើជនជាតិដើមគេហៅថា Native American នឹងបានទេគឺមានសិទ្ធិបាទគឺមើលនឹងស្ដាយខែនដីបាទឥឡូវនេះគឺគេងល់ទៀតទេបងប្អូននាំគ្នាមកទៀតទេមកទៀតទេមកទៀតទេមកច្រើនណាស់រាប់ម៉ឺនរាប់សែនបងប្អូនមិនរាប់ម៉ឺនរាប់សែនចូលសែនហ្មងហើយណូអូខ្ញុំដើរថត់មិនតាន់អស់ទៀតណូឯចុងឯណែនោះទៀតណូនៅចុងឯណែនោះទៀតណាបងប្អូនបាទនៅចុងឯនោះទៀតខ្ញុំថត់អត់តាន់អស់បាទបងប្អូនឃើញណែនហ្មងឡានណាបងប្អូនហើយខាងនោះក៏ណែនខាងនេះក៏ណែនហើយគេមានលក់ស្អីស្អីលក់មហូបលក់អី Hey what are you doing? Eat up our food. Okay. How you heat it up? Huh? Oh, with the sun? Yeah. I did not know that. Yeah. How you doing? By the way. Fine, sir. How are you? Good. I'm good. Thank you. Very good. Welcome to my YouTube channel, sir. Welcome to my YouTube channel, okay? Talk to my friend. Please. Where? Excuse me for touching you. Oh, that's okay. I don't mean no disrespect. How you doing? Hey, talk to my friend. How come? This is my friend Biggest. Biggest? Biggest. Welcome to my YouTube channel, okay? Say hello, happy July 4th. No, yes or no? 4th of July. Yes fourth or no? 4th of July. Here in Auburn. Okay, in Auburn, right? A big? Big time. Big time, all biggest, right. Biggest, the biggest. MB Landscaping and Hauling. All right. That's me. Okay. And the biggest. Oh, okay. That's the biggest, man. That's the biggest. Okay, yeah. Peace, okay? Sure. Thank you so and your much. Name? My name Kim. Kim. Yes, and what's your name, sir? My name. Michael. Nice to meet you, Michael. It's a pleasure to meet you, Kim. Yes, yes. But this is the biggest of them all. Oh, okay. Nice yeah, to meet you. Yeah, that's who you want to talk to. Yes, yes. Okay. Because you know, he's the one that makes me. Oh, okay, okay. He makes me. He makes you. Okay. All right. And Kim. Yes, Kim, yes. I apologize for the beer on my breath. It's okay. It's okay. No, not a problem. I see that every day in Market Shoot. Oh, every, yeah. Because they sell the drink over there. Right, yeah. Right. How long have you been a part of Market Shoot? 10 years. 10 years? Yes, 10 years. You have a card? Oh, no. I just work over there. I'm just a dealer. Oh, okay. Yeah, okay, a regular dealer, you know. Baccarat? Baccarat, everything I deal, everything. My friend in the Philippines loves Baccarat. Oh, yeah? You have a friend in the Philippines? Yes. And he comes here, and I swear to God, Kim, he wins like a motherfucker. Ooh. No, really. Really. to the point that he's at a table. Right. And he's working at table. Oh. And then he, you know, he's there for a while. Right. And then he'll leave and okay. go to another table. Oh. And everybody that was at his table. Yes. They follow him. Oh. I swear to God. That's true, though. No. The people do that. Yeah. Yeah, people do that. Because he's a winner. Right. It's okay, but nice to meet you, Michael. And nice to meet you, too. Okay. Thank you. Kim. Yes. Thank you very much. So how will I see this? How will we see this? Oh, you go to KKIP TV, KKIP space TV space news on YouTube. Okay, wait, Kim, yeah. Before you go, can we write it down, make sure we have yeah, it? Yeah. And subs, KKIP TV news. Yeah, you can Google, you see it too. You Google and you see it too. You see it? You see it already? I don't see it already, but I'll get it. Yeah, KKIP TV News. All right. Okay, thank you so much, sir. Thank you, Michael. Thank you, sir. God bless you. But okay. Nhung thuê đâm nào ta thơ mục tiết đấy, bà vườn. Và phê vườn liếc, càng này khách chích tàu hơi. Nhung xô mà chẳng là bà vườn mơ
អំពីគេហៅថាការគេហៅថាការគេមកធ្វើទីតាំងនៅទីនេះគឺមានលក់ដូចជាតង់អញ្ចឹងបងប្អូនគេបោះតង់ហើយគេលក់ណាគេលក់ទឹកលក់អីអីអញ្ចឹង Hello Happy July 4 Happy 4 July Happy 4 okay Happy 4 Wow So we got the drink over here everything over here right You have the drink you got the drink everything over here. Oh, okay thank you so much Welcome to my YouTube channel welcome thank you yes okay Hello sir how are you doing all right here we go all right okay a lot of music over here hello wow hello គេមានដាក់លក់ស្អីស្អីនៅតាមគេហៅថាតាមនឹងអញ្ចឹងបងប្អូនគេដាក់លក់មានបាប៊ីឃ្យូមានអីអីអញ្ចឹងដាក់លក់អីអីនៅតាមអីអញ្ចឹងបាទនៅតាមខ្នល់អញ្ចឹង How you doing? Hello happy 4 Welcome to my YouTube channel happy 4 Hi hello បាទនោះលក់លក់មកជុំវិញខាងនោះទៀតណាបងប្អូនបាទលក់មកជុំវិញនៅខាងនោះក៏មានលក់ដែរណាហើយរហូតមកជុំវិញនេះបងប្អូននឹងមិនសិតទេបន្តិចទៀតនឹងឡានពេញគ្មានកន្លែងចតទេបាទអញ្ចឹងគេហៅថាជីចង់បញ្ចប់នេះខ្ញុំបាទគេហៅថាអរគុណមកជីចង់បញ្ចប់នេះខ្ញុំបាទសូមថ្លែងអរគុណដល់បងប្អូនប្រិយមិត្តទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់សូមបងប្អូនទាំងអស់គ្នានឹងជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនគឺមានអាយុវណ្ណៈសុខភលៈហើយនឹងបរិធានណាស់កំបីឃ្លៀងឃ្លាតឡៃហងបាទខ្ញុំបាទឈ្មោះឆើយរាយការណ៍ពីទីក្រុងអូប៊ឺនរដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកសូមអរគុណសូមជម្រាបលាបាទ